យប់ដំបូងគឺជាយប់ដ៏សំខាន់សម្រាប់គូស្វាមីដែលទើបនឹងរៀបការថ្មោងថ្មីហើយនេះហើយអ្នកត្រូវហ៊ាននិយាយដោយបើកចំហដើម្បីកុំឲ្យភរិយាមានការឈឺចាប់ឬភ័យខ្លាចនៅពេលរួមដំណេកនៅយប់ដំបូងជាពិសេសសម្រាប់មនុស្សស្រីនៅព្រំបច្ចារីជាញឹកញាប់ការឈឺចាប់បានធ្វើឲ្យមនុស្សស្រីមួយចំនួនមានការលំបាកក្នុងការរួមដំណេក ប្រសិនបើនាងមានការភ័យខ្លាចការជ្រៀតចូលឲ្យអូនតូចឬនំបងអ្នកត្រូវប្រើម្រាមដៃជំនួសខណៈដែលបានបបោះអង្អានាងបន្ទាប់មកប្រសិនបើនាងគ្មានអារម្មណ៍ឈឺចាប់ទេអ្នកត្រូវបន្ថែមម្រាមផ្សេងទៀតរហូតទាល់តែនាងអាចជំនះការឈឺចាប់នោះបានបើទោះជាមានការហូរឈាមបន្តិចបន្តួចក្នុងអំឡុងពេលរួមដំណេកក៏ដោយប្រសិនបើនាងទ្រាំនឹងការឈឺចាប់មិនបានសូមណែនាំឲ្យនាងប្រើម្រាមដៃដោយខ្លួនឯង ប៉ុន្តែបើធ្វើបែបនេះនឹងនៅតែមិនអាចទ្រាំទ្របានទីនោះទេអ្នកទាំងពីរគួរទៅតែពិគ្រោះជាមួយនឹងអ្នកជំនាញផ្នែករោគស្ត្រីព្រោះករណីមួយចំនួនសន្ទះប្រមចារីក្រាស់ពេកទើបធ្វើឲ្យការជ្រៀតចូលមានការឈឺចាប់ទោះជាយ៉ាងណាករណីសន្ទះប្រមចារីក្រាស់ហើយត្រូវធ្វើការវះកាត់គឺមានភាពតិចណាស់ចំណុចសំខាន់អ្នកត្រូវចេះផ្ដល់កម្លាំងចិត្តនិងទំនុកចិត្តដើម្បីឲ្យដៃគូហ៊ានប្រឈមនឹងរាត្រីដ៏អស្ចារ្យនេះតែម្ដង